ឧបនាយករដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលបានចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋ ឧបនាយករដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានលើកឡើងថាគ្រប់ថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាមិនដែលបោះបង់ឬរត់ចោលប្រជាពលរដ្ឋម្ដងណាឡើយពោលគឺនៅរួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋរហូតមកដែលបានកសាងនៅសុខសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យដើម្បីបំពេញតម្រូវការរស់នៅប្រចាំរបស់ពួកគាត់ជាក់ស្ដែងមកដល់ពេលនេះប្រជាជាតិជាក់ស្ដែងមកដ
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cruise.